ូតប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមានអ្នកចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាសម្ដេចតេជោហ៊ុនសែនអនុញ្ញាតឲ្យអ្នកទេសចរទាំងអស់អាចចុះពីលើកប៉ាល់ហើយអាចដើរលេងកំសាន្តលើទឹកដីព្រះសេះអនុឬក៏បើមកលេងខេត្តសៀមរាបក៏បានដែរបាទប្រិយមិត្តរបស់យើងបាទនៅពេលថ្មីថ្មីនេះបាទបន្ទាប់កប៉ាល់ដ៏ធំមួយគឺរបស់សហរដ្ឋអាមេរិកបាទគឺបាទ Westerdam បានចុះចតនៅក្នុងខេត្តព្រះសីហនុបន្ទាប់ពីបណ្ដាប្រទេសផ្សេងៗបាទរហូតបាទឈានមកដល់ខេត្តព្រះសីហនុមួយនេះបាទទើបពួកគេអាចចុះចតបានដោយសារតែប្រទេសទាំង6ព្រមទាំងកោះមិនអនុញ្ញាតឲ្យកប៉ាល់នេះអាចចូលចុះចតបាននោះទេធ្វើឲ្យភ្ញៀវទេសចរទាំងអស់បាទពិតជាសប្បាយរីករាយយ៉ាងខ្លាំងបាទរហូតទៅដល់បាទគាត់សប្បាយចិត្តហូរកញ្ជ្រៀវបាទនៅពេលដែលបានចុះចតបាទនៅក្នុងបាទកំពង់ផែនៅក្នុងខេត្តព្រះសីហនុនៃព្រះរាជាណាចក្រកម្ពុជាបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like សម្ដេចដែលចូលបានអនុញ្ញាតនិងលើកទឹកចិត្តឲ្យអ្នកទេសចរនៅលើនាវា Westerdam បាទទៅទស្សនានៅតំបន់មួយចំនួននៅក្នុងខេត្តព្រះសីហនុនិងខេត្តសៀមរាបផងដែរគណៈដែលអ្នកទេសចរទាំងអស់បើមិនមានផ្ទុកនៅមេរោគកូវីដ-19ទេសម្ដេចតេជោហ៊ុនសែនបញ្ជាក់ថាអំឡុងមិនទាន់មានសម្បត្តិជនហោះសម្រាប់អ្នកទេសចរអាចចេញពីប្រទេសកម្ពុជាទាំងអស់បើអ្នកអាចទស្សនានិងកំសាន្តនៅតំបន់ផ្សេងៗនៅក្នុងបាក្រុងព្រះសីហនុលើពីនេះទៅទៀតសម្ដេចឲ្យដឹងថាបន្ថែមមានក្រុមហ៊ុនអាកាសចរបានត្រៀមហោះចំនួន4គ្រឿងបាទសម្រាប់ភ្ញៀវទេសចរដែលមានបំណងចង់ទៅលេងខេត្តសៀមរាបហើយសម្ដេចតេជោក៏បានសំណូមពរដល់ប្រជាពលរដ្ឋតាមសន្តាគារភោជនីយដ្ឋាននៅក្នុងខេត្តព្រះសីហនុមិនត្រូវរើអើងនិងមិនត្រូវភ័យខ្លាចអំពីរឿងនេះទេសម្ដេចសង្ឃឹមថានាវា Westerdam បាននឹងវិលមកចោះចតនៅក្នុងខេត្តព្រះសីហនុជាថ្មីម្ដងទៀតនៅពេលណាមួយបាទនេះជាការមានប្រសាសន៍របស់សម្ដេចតេជោបាទបន្ទាប់ពីសម្ដេចបានបាទជួបជាមួយនឹងភ្ញៀវទេសចរបាទអន្តរជាតិយ៉ាងច្រើនបាទរហូតទៅដល់ជាង2000នាក់បាទដែលមកក្នុងខេត្តព្រះសីហនុចោះចតនៅក្នុងកំពង់ផែខេត្តព្រះសីហនុនេះដំបូងបាទនៃកប៉ាល់បាទ Westerdam បាទដែលជារបស់សហរដ្ឋអាមេរិកបាទដែលកប៉ាល់នេះបានចេញពីប្រទេសចិនតាំងពីថ្ងៃទី1ខែកុម្ភៈបាទរហូតមកទល់នឹងពេលនេះបាទរយៈពេល14ថ្ងៃហើយបាទដែលទើបតែបានចូលចតនៅក្នុងប្រទេសកម្ពុជាប៉ុណ្ណោះបាទបន្ទាប់ពីបណ្ដាប្រទេស6ព្រមទាំងបាទចំនួនកោះបាទផ្សេងផ្សេងមិនអនុញ្ញាតឲ្យកប៉ាល់នេះចូលចតដោយសារតែពួកគេមានការព្រួយបារម្ភបាទរឿងវីរុសកូវីដ-19ប៉ុន្តែតាមការបញ្ជាក់អះអាងនៅលើណាបាទដែលគ្រប់គ្រងនៅលើកប៉ាល់អះអាងថាបើពួកគេមិនមាននរណាម្នាក់កើតជំងឺវីរុសកូវីដ-19នោះទេដោយសារតែរយៈពេល14ថ្ងៃហើយបើដែលពួកគេនៅលើកប៉ាល់នេះហើយមិនមានប្រទេសណាមួយអាចឲ្យពួកគេចោះចតបានឡើយមានតែពេលចុងក្រោយមានតែកម្ពុជាតែប៉ុណ្ណោះបើដែលអនុញ្ញាតឲ្យពួកគេចោះចតនៅក្នុងទឹកដីខេត្តព្រះសីហនុបាននៃដែនសមុទ្រកម្ពុជាបើដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា